បាទសូមជំរាបសួរសាជាថ្មីម្ដងទៀតដល់បងបងប្អូនប្អូនទាំងអស់ដែលកំពុងទស្សនាតាមកម្មវិធី YouTube នេះបាទខ្ញុំបាទប៉ាងលីហៅតំណាងក្រុមហ៊ុន EBC បាទឆ្លៀតពេលនេះខ្ញុំបាទធ្វើការផ្សាយវីដេអូមួយទៀតបាទតាក់ទងទៅនឹងបញ្ហាសុខភាពពិសេសមួយទៀតគឺជំងឺក្រពះបាទពលមានបងប្អូនច្រើនណាស់ដែលគាត់ចង់ដឹងណាហើយក៏បានសំណូមពរឲ្យខ្ញុំបាទនិយាយពីបញ្ហាក្រពះណាតើតើជំងឺក្រពះហ្នឹងវាយ៉ាងម៉េចហើយត្រូវដោះស្រាយយ៉ាងម៉េចណាដើម្បីឲ្យសមប្រកបឲ្យវិជ្ជានីបានយូរព្រោះក្រពះនេះវាមានមនុស្សច្រើនឈឺបាទគ្រប់តែគ្នាឈឺណាឈឺហើយការដោះស្រាយហ្នឹងគឺថាត្រឹមមកទុបមកទល់មកទុបមកទល់ហ្នឹងខ្លះជឺមួយឆ្នាំ2ឆ្នាំខ្លះ4 5ឆ្នាំខ្លះ4 10ឆ្នាំក៏មានដែរហើយមិនមិនព្យាបាលព្យាបាលបាទប៉ុន្តែយើងទៅពេទ្យអញ្ចឹងទៅក៏ធូរណាបន្ទាប់ពីធូរមកក៏ឈឺទៀតទៅណាអញ្ចឹងតែយើងឃើញណាជំងឺក្រពះហ្នឹងគឺឃើញថាភាកច្រើនអញ្ចឹងបាទឈឺរ៉ាំរៃឥតឈប់ឥតឈររហូតទៅដល់មានពាកពេចខ្លះក៏ដូចជាអ្នកជំនាញផ្នែកខាងសុខភាពខ្លះបានប្រាប់អ្នកជំងឺនឹងថាក្រពះនេះវាមើលមិនជាទេគាត់មកទុកមកទុកអញ្ចឹងណាអញ្ចឹងទៅក៏អ្នកជំងឺនឹងក៏បាក់ទឹកចិត្តណាក៏មានអាហ្នឹងខ្ញុំទទួលបាយការណ៍កន្លងមកណាអញ្ចឹងមានអតិថិជនរបស់ក្រុមហ៊ុន EBC ក៏ដូចជាបងបងប្អូនប្អូនដែលទស្សនាតាមប្រព័ន្ធ YouTube ហ្នឹងបានធ្វើការណែនាំឲ្យខ្ញុំបាទនឹងបង្ហាញពន្យល់អំពីបញ្ហាជំងឺក្រពះណាថាតើក្រពះហ្នឹងវាឈឺយ៉ាងម៉េចណាហើយវាមានភាពធ្ងន់ធ្ងរប៉ុណ្ណាហើយមជ្ឈបាយដោះស្រាយតើដោះស្រាយយ៉ាងម៉េចឲ្យសមប្រកបបាទអញ្ចឹងឆ្លៀតឱកាសពេលនេះខ្ញុំបាទធ្វើការបង្ហាញអំពីជំងឺក្រពះណាដែលយើងហៅថា stomach ache ណា stomach ache ហ្នឹងគឺជំងឺក្រពះម៉ែយើងប្រិមិត្តដឹងហើយថាអ្នកកើតជំងឺក្រពះហ្នឹងច្រើនគ្រាបាទនិយាយទៅគឺថាសិនតែគ្រប់ទៅគ្នាហ្នឹងហើយសម័យបច្ចុប្បន្នកាន់តែឈឺខ្លាំងទៅទៀតណាសម្បូរអ្នកជំងឺក្រពះណាបើយើងពិនិត្យមើលថាជំងឺ10អ្នកវាចូលជំងឺក្រពះហ្នឹង6 7ពីព្រោះពេលខ្លះអញ្ចឹងទៀតដែរពេលខ្លះមានជំងឺផ្សេងទេប៉ុន្តែដល់ពេលលេបថ្នាំយូរយូរឈឺក្រពះទៀតណាអ្នកខ្លះឈឺទឹកនោមផ្អែមអញ្ចឹងហើយដល់ក្រោយមកក៏ឈឺក្រពះអ្នកខ្លះឈឺតម្រង់នោមទេណាប៉ុន្តែដល់ក្រោយមកឈឺក្រពះអ្នកខ្លះលើឈាមឈឺក្រពះបាទអញ្ចឹងនិយាយទៅគឺថាក្រពះហ្នឹងឈឺគ្រប់ទៅគ្នាហ្នឹងឯងហើយក្មេងៗឥឡូវក៏អញ្ចឹងដែរអាសាយើងឃើញញឹកញាប់ណាបន្តិចចុកបន្តិចឆ្អល់នឹងឥតជប់ឥតឈរណាឃើញថាអូច្រើនអីបើអ្នកធ្វើការនៅខាងរោងចក្រវិញក៏សម្បូរអ្នកឈឺក្រពះហ្នឹងខ្លាំងណាមិនថាធ្វើការរោងចក្រឯនៅក្រុមហ៊ុននៅអីផ្សេងផ្សេងហ្នឹងក៏អញ្ចឹងដែរឥឡូវយើងយល់ពីជំងឺក្រពះទាំងអស់គ្នាបាទយើងដឹងហើយជំងឺក្រពះហ្នឹងយើងមិនបាច់និយាយច្រើននេះថាឈឺនៅក្រពះហ្នឹងក្រពះយើងវាខាងមុខហ្នឹងណាជាប្រព័ន្ធរំលាយអាហារក្រពះណាយើងត្រូវយល់ថាក្រពះហ្នឹងវាជាសរីរាង្គមួយក្នុងការរំលាយអាហារវាបញ្ចេញអាស៊ីតដើម្បីរំលាយយើងទៅពីអាហារណាហើយបន្ទាប់មកលេបចូលទៅដល់ក្រពះក្រពះរំលាយណារំលាយណាពួកបញ្ចេញអាស៊ីតមករំលាយពួកអាហារហ្នឹងអាហារហ្នឹងធ្លាក់ទៅពោះវៀនតូចរំលាយម្សាទៀតណាបានស្រូបចូលសារជាតិបំប៉នណាដែលវារលាយណាហើយអាណាអត់រលាយវាធ្លាក់ទៅកាន់ពោះវៀនធំណា
ចឹងឥឡូវនេះយើងអត់តន់និយាយទៅរឿងថាពូវៀនតូចពូវៀនធំអីទេខ្ញុំចង់និយាយពីរឿងកាពះហ្នឹងសិនណាអញ្ចឹងបងបងប្អូនអាចនឹងទស្សនាហើយស្វែងយល់ហើយបើមានជំងឺកាពះដោះស្រាយអត់ចេញអីទៅណាអញ្ជើញមកពីគ្រូយោបល់ណាមកជួបជាមួយក្រុមហ៊ុន EC ប្រើប្រាស់ណាគឺជាឲ្យតែអនុវត្តគោលការណ៍សុខភាពពិតប្រាកដជាហើយខ្លាចតែมันអនុវត្តទេយ៉ាងណាក៏ដោយកាពះនេះវាត្រូវការពេលបន្តិចណាវាមិនដូចជាងឺអីផ្សេងទេអ្នកដែលមិនជាហ្នឹងពួកមកពីទី1គាត់អត់យល់ទី2ការចង់ជាឆាប់ពេកទី3ជួនកាលការប្រើប្រាស់ខុសទិសដៅបាព្យាបាលខុសទិសដៅហើយចង់និយាយថាព្យាបាលគ្រាន់តែប្រក្រាបរោគសញ្ញាដល់អញ្ចឹងវាអត់ជាទេណាអញ្ចឹងតោះឡាយើងយល់ណាកតានេះហើយដែលខ្ញុំបាទលើកឡើងពីបញ្ហាកាពះនេះអញ្ចឹងយើងក៏លេចមើលទាំងអស់គ្នាបាទបាទនេះកាពះណាកាពះយើងបាទយើងដឹងថានៅខាងមុខហ្នឹងហើយកាពះហ្នឹងវាមានភ្នាសវាអញ្ចឹងណាអានេះរូបភាពកាពះមានភ្នាសមានកកាពះមានចុងកាពះណាវាមាន mucus mucus ហ្នឹងគឺភ្នាសភ្នាសរបស់កាពះហ្នឹងដើម្បីគេហៅថាទុបទល់កុំឲ្យអាស៊ីតហ្នឹងវាទៅបំផ្លាញសាច់ដុំរបស់កាពះណាសរសៃឈាមរបស់កាពះណាឥឡូវយើងមើលសញ្ញាដែលឲ្យឈឺយើងដឹងព្រោះកាពះនេះវាឈឺគ្រប់ដូចគ្នាអញ្ចឹងมันពិបាកទេសញ្ញាហ្នឹងគឺថាភើឆ្អល់ណាអាសាភើអាហ្នឹងចង់និយាយថាកាពះហ្នឹងវាកម្រិតស្រាលណាបាទកាពះវាមានកម្រិតស្រាលមានកម្រិតធ្ងន់ប៉ុន្តែកម្រិតស្រាលដបូងណាដបូងហ្នឹងអញ្ចឹងសញ្ញាវាភើឆ្អល់ឃើញណារមូលចេញទឹកមាត់រកកលចង់ក្អួតណាអស់កម្លាំងណាហើយអាហារមិនរលាយសញ្ញារបស់វាអញ្ចឹងណាអាហារដាក់ទៅវានៅហ្នឹងវាអត់រលាយដូចមានអតិថិជនរបស់យើងគាត់ថាលោកគ្រូហើយទទួលទានហើយស្រាប់តែឆ្អែត2ថ្ងៃអីនោះទទួលទានមួយថ្ងៃឆ្អែត2ថ្ងៃអីនោះគាត់ថាអញ្ចឹងដាក់តែឆ្អែតមួយទឹកអីនោះវាអត់រលាយបាទវាអត់រលាយឃើញទេអាហ្នឹងជាសញ្ញាហើយតើកាលណាវាអត់រំលាយទេជាសញ្ញាព្រោះអាហារតើកាលណាទទួលទានវាត្រូវរំលាយនឹងយកយ៉ាងយូរបំផុតមួយម៉ោងវារលាយអស់បាទវារំលាយហើយមួយម៉ោងណាអីជួនកាលយើងលេងស្រាប់ទទួលទានឆ្អែតមួយថ្ងៃទល់យប់អីឬក៏2ថ្ងៃអីយ៉ាងហ្នឹងអាហ្នឹងអត់ទេវាមកពីអត់រំលាយហ្នឹងវាខ្សោយអាកាពះហ្នឹងវាខ្សោយណាអាហ្នឹងអញ្ចឹងសញ្ញាណែអពេលព្រឹកហ្នឹងជួនកាលដោះមាត់ដល់អីហ្នឹងរកកលចង់ខួតវែកវកអីចឹងទៅណាអរជួនកាលហ្នឹងវាទៅជាភើមកអឺអឺមិនឈប់មិនឈរណាចំណាំមើលតែភើអឺអឺហ្នឹងមិនឈប់មិនឈរអាហ្នឹងសញ្ញារបស់កាពះហើយវាកម្រិតស្រាលវាមិនទាន់ទៅទុកធ្ងន់ទេណាក៏ប៉ុន្តែជំងឺវាអញ្ចឹងតែកាលណាស្រាលយូរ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 ហើយយើងដោះស្រាយអត់ចេញទេណាយើងមិនដឹងពីវិធីដោះស្រាយទេណាអាហ្នឹងគឺវាទៅធ្ងន់អញ្ចឹងទៅធ្ងន់អរជួនកាលឆ្អល់ជួនកាលរមូលណាបើសិនតែមានការរមូលណាអានឹងត្រង់ចង់ធ្ងន់បដើបដើហើយណាបើធ្វើមកភើធ្វើមកឆ្អល់នៅគាត់បើទេតែបើសិនតែមានការរមូលចឹងទៅណារៀងចុកតិចតិចកាហាយតិចតិចអានឹងគឺចង់អត់ស្រួលហើយណាអញ្ចឹងបងបងទាំងអស់បងប្អូនទាំងអស់នេះគឺត្រូវយល់ពីបញ្ហាខ្លួនឯងណាហើយជួនកាលហ្នឹងគឺថាអត់មានកម្លាំងទេមូលហេតុអត់កម្លាំងដោយសារការរំលាយរបស់វាអត់ប្រកែគេណាអញ្ចឹងទទួលទៀតហ្នឹងតិចហេវតិចឃ្លានទៀតហើយល្វើយអស់ដៃអស់ជើងណាអានឹងជាសញ្ញានៃជំងឺកាពះនេះកម្រិតស្រាលណាអញ្ចឹងយើងឃើញថាអ្នកដែលមានសញ្ញាអញ្ចឹងអញ្ចឹងគឺច្រើនច្រើនគ្នាណាមួយថ្ងៃមួយថ្ងៃនេះគឺថាអត់ជប់អត់ចូលទេគ្រាន់តែថាអ្នកខ្លះគាត់ក៏
ចេះតែទ្រាំអញ្ចឹងទៅហើយវានៅរ៉ាំរ៉ៃយូរអញ្ចឹងទៅថ្ងៃណាមួយបានវាធ្ងន់បាទអ្នកខ្លះក៏ទៅលេបថ្នាំលេបអីអញ្ចឹងក៏អាចថាបានណាអឺអានឹងត្រូវទៅដឹងឲ្យសញ្ញាវាមានថែមទៀតចំណាំមើលហ្នឹងអឺជួនកាលវាទៅល្វីងមាត់នេះល្វីងអាស៊ីតវាបញ្ចេញណាអឺល្វីងមាត់ហ្នឹងគឺក្នុងរយៈពេលក្នុងពេលវេលាម៉ោង1ម៉ោង2ណាម៉ោង3 4ភ្លឺអីហ្នឹងវាល្វីងហើយអាស៊ីតនឹងបញ្ចេញចង់និយាយថាកាពះយើងនៅពេលដែលយើងទទួលទានវាបញ្ចេញអាស៊ីតដើម្បីរំលាយប៉ុន្តែនៅក្នុងការដែលយើងមានបញ្ហាកាពះនេះពេលខ្លះវាបញ្ចេញណោះអាម៉ោងវាភ្លឺណោះគេថាអាម៉ោង2ម៉ោង3ភ្លឺណោះអាហ្នឹងឯងដែលធ្វើឲ្យល្វីងព្រោះវាត្រូវហូរអាស៊ីតនឹងមកបំពង់អាហារខាងលើណកកាពះហើយវាជ្រៀតមកដល់បំពង់កអញ្ចឹងទៅជាល្វីងជូណាហើយយើងស្ដោះទឹកមាត់មកអានឹងសិតអាស៊ីតណាស្ដោះទឹកមាត់សិតអាស៊ីតណាអាស៊ីតបកាពះហ្នឹងដែលវាហៀមកលើណាអានឹងក៏មានដែរអានឹងប្រព័ន្ធកាពះហ្នឹងវាដើរលេងចង់ត្រឹមត្រូវហើយណាធម្មតាអាស៊ីតវាមិនត្រូវបញ្ចេញមកអញ្ចឹងទេវាត្រូវបញ្ចេញបន្ទាប់ពីអាហារហើយរយៈពេលតែ5 10 20 20នាទីវាត្រូវបញ្ចេញដើម្បីរំលាយបាទនេះវាអត់ដឹងអត់មានពេលវេលាដែលត្រូវបញ្ចេញមិនចឹងបញ្ចេញមកអញ្ចឹងអាម៉ោង2ម៉ោង3ភ្លឺហ្នឹងបញ្ចេញដែរមានអីត្រូវរំលាយអត់ផងឃើញទេដេកលក់បាត់ហើយណាតែវាបញ្ចេញមកហើយអាហ្នឹងរងគ្រោះណារងគ្រោះអាហ្នឹងអូអាហ្នឹងងាយនឹងអាលៀណាហ្នឹងងាយនឹងបញ្ហាកាពះធ្ងន់កោណាអានេះទឹកក្លរ៉ូវីលហ្នឹងសម្រាប់ព្យាបាលកាពះហ្នឹងជួយឲ្យតលរយៈភាពជាតិអាស៊ីតហ្នឹងបាទអញ្ចឹងចង់ពន្យល់អញ្ចឹងណាអញ្ចឹងរោគសញ្ញាដំបូងរោគសញ្ញាស្រាលស្រាលត្រូវចាំណាគឺវាមានភើមានឆ្អល់មានរមូលណាបាទមានសញ្ញាអញ្ចឹងអាហ្នឹងយើងដោះស្រាយឲ្យកុំទុកដល់ធ្ងន់ណារោគកលចង់ក្អួតនៅពេលព្រឹកដោះធ្មេញអីហ្នឹងគឺថាវេកវកហ្នឹងអស់កម្លាំងចំណាំណាបើសិនយើងអស់កម្លាំងវឹកវឹកណាហើយវាបូករួមជាមួយភើឆ្អល់ហ្នឹងណាអាហារមិនរំលាយណែអានេះខ្លាំងអាហារមិនរំលាយណាអឺមានន័យថាយើងហូបទៅឆ្អែតដាក់ទៅឆ្អែតដាក់ទៅឆ្អែតធម្មតាយើងមិនមែនទៅហូបភ្លាមឆ្អែតភ្លាមទេមនុស្សកាពះយើងវាធំដែរណាអញ្ចឹងកាលណាយើងទទួលទានឆាប់ឆ្អែតហ្នឹងគឺថាវាមិនមែនតាមពិតមិនមែនឆ្អែតវាតឹងកាពះបាទវាអត់រំលាយចង់និយាយសមត្ថភាពរំលាយគេហៅថា peristaltic function មុខងាររំលាយរបស់កាពះហ្នឹងខ្សោយអ្នកសោយហើយអញ្ចឹងយើងទទួលទាននឹងគឺថាត្រូវរងគ្រោះកាពះនឹងខ្លាំងណាស់ណាក្នុងករណីអញ្ចឹងយើងមកដោះស្រាយចេញកុំចេះតែស្ដាយលុយកុំចេះតែទុកតទៀតណាបើមិនអញ្ចឹងទេថ្ងៃក្រោយគឺរងគ្រោះណាហើយការដោះស្រាយដើម្បីឲ្យសំប្រកបដើម្បីឲ្យជានាពីបញ្ហាកាពះហ្នឹងមានតែក្រុមហ៊ុន ABC ទេអញ្ជើញមកពីគ្រោះយោបល់ណាបាទអញ្ចឹងបងប្អូនយល់អំពីកាពះកម្រិតណាកម្រិតស្រាលណាវាមានសញ្ញាបែបហ្នឹងឥឡូវយើងចូលទៅដល់កាពះកម្រិតធ្ងន់ណាណែឃើញទេបាទឥឡូវចូលដល់កម្រិតធ្ងន់ណាហើយកម្រិតធ្ងន់កម្រិតយ៉ាងម៉េចកម្រិតធ្ងន់វាលៀកឃើញទេអាលៀកកាពះបាទវាលៀកណាភ្នាសវាក្រហមលៀកអាហ្នឹងអញ្ចឹងហើយអាលៀកយូទៅតំបៅបណ្ដោយតំបៅកាពះដែលយើងហៅថា stomach ulcer ណាអានេះហៅ inflammation ណា stomach inflammationអាលៀកកាពះអានេះចូល ulcer ហើយតំបៅហើយបាទនេះចូល cancer ហើយមហារីកហើយឃើញទេវាមានដំណាក់កាលវាអញ្ចឹងបើសិនតែក្នុងករណីអាលៀកយូទៅវាតកាន់អាលៀកធំដុំវាទៅតំបៅហើយអាលៀកមកកន្លែងណាមួយវារហូតទៅដល់ឈាមអញ្ចឹងណាអានេះចូលតំបៅអត់ណា
គេទេហើយតបៅយូរយូរទៅចូលមហារីកបាទគេទេអានេះវាតាមដំណាក់កាលធនធោរបស់វាអញ្ចឹងណាអញ្ចឹងហើយបានថារាល់ជំងឺទាំងអស់នៅក្នុងកម្រិតស្រាលគេដោះស្រាយហើយគេអត់ចេះតែទ្រាំទេអ្នកខ្លះស្ដាយលុយណាមើលទៅអាចទ្រាំបានស្ដាយប៉ុន្តែដល់ពេលឈឺអស់លុយហើយមកកោកណាដែលចូលមហារីកកាពះអីវាមានអស់តិចពាន់តិចម៉ឺនទេណាហើយជួនកាលវាបញ្ជាទៀតក្នុងករណីមហារីកនឹងកម្រិតធ្ងន់ធ្ងរហើយតែយ៉ាប់ទៅទៀតអ្នកខ្លះគាត់អត់មានពេលទេគាត់អត់ស្ដាយលុយតែអត់មានពេលដោយសាររវល់ដោយសារចង់បានលុយអញ្ចឹងណាអញ្ចឹងឲ្យចង់បានលុយហើយឈឺវាមានប្រយោជន៍អីណាលុយយកមកធ្វើអីបើចង់បានលុយហើយឈឺដដែលព្រោះយើងរកលុយដើម្បីឲ្យគេចផុតពីជំងឺគេណាហើយដល់ពេលបានលុយមកឈឺអាហ្នឹងវាមានន័យអីជីវិតហ្នឹងណាដាក់ទៅចុកដាក់ទៅជូររហូតណាអញ្ចឹងវាមានន័យអីជីវិតហ្នឹងអញ្ចឹងបានថាល្មមល្មមមកដោះស្រាយចេញណាកុំទុកឲ្យធ្ងន់ធ្ងរអញ្ចឹងយើងមានរលាកកាពះយើងមានតំបៅកាពះយើងមានមហារីកកាពះហើយសញ្ញារបស់វាយ៉ាងម៉េចសញ្ញាវាចុកមកហ្នឹងឈឺមកអញ្ចឹងបាននៅក្នុងគោលការណ៍នៅពេលដែលអតិថិជនមកដល់ខ្ញុំតែពីគ្រូមានចុកមានអីទេណាបើធម្មតាគាត់ប្រាប់ថាមានចុកមានតារាតារាយើងដឹងបាត់ហ្នឹងណាអញ្ចឹងសញ្ញារបស់វាគឺក្តៅក្ហាយក្ពះហ្នឹងចុកបាទណាក្តៅក្ហាយហ្នឹងវាចេះផងវារលាកតិចតិចនេះវារលាកអញ្ចឹងតិចតិចអញ្ចឹងដល់ពេលអាស៊ីតវាប៉ះទៅវាហិតតែរលាកខ្លាំងនេះអញ្ចឹងវាក្តៅហើយអានេះវាក្តៅហើយណាដូចយើងថាហូបបាយហើយក៏ចុកអាមិនតាន់ហូបបាយក៏ចុកអាហូបបាយហើយចុកនឹងដោយសារយើងហូបទៅធម្មតាអាស៊ីតវាទៅបញ្ចេញដើម្បីរលាកដើម្បីរំលាយអាហារហ្នឹងដល់ពេលវារំលាយទៅវាមិនរំលាយតែអាហាររំលាយទៅដល់កន្លែងដែលលាកនឹងទៀតឃើញទេបាទអាហ្នឹងគឺវាអញ្ចឹងណាហើយមិនទាន់បាយជួនកាលមកពេលវេលាដែលយើងត្រូវហូបបាយហើយស្រាប់តែយើងអត់បានហូបអញ្ចឹងអាស៊ីតវាដឹងពេលវេលាដែលត្រូវបញ្ចេញដល់ពេលវាបញ្ចេញទៅវាអត់មានអីទៅរំលាយអានឹងវាទៅរំលាយកាពះនឹងខ្លួនឯងតែម្ដងហើយអាលាកកាពះដោយសារតែរឿងនឹងឯងដោយសារហាមទៀងពេលនឹងឯងឃើញទេអានឹងតិចទៀតខ្ញុំបាទនឹងលើកឡើងណាអញ្ចឹងគឺយើងមានកម្រិតអញ្ចឹងណាកម្រិតអាលាកកម្រិតតបៅកម្រិតមហារីកហើយសញ្ញាវាគ្មានអីក្រៅពីចុកឈឺផ្សានោះទេយើងឃើញហើយម្នាក់ក្តោបណាចុកហើយមុខជូរនឹងបញ្ឈប់បញ្ឈរណែគឺដោយសារតែការរលាកកាពះដោយសារតំបៅកាពះដោយសារតែមហារីកកាពះហ្នឹងអាហ្នឹងយើងអេកូអីមើលឃើញបើមិនបាច់អេកូទេតែចុកហើយវាមានផ្លឹងហ្នឹងហើយវាអត់មានស្អីក្រៅពីហ្នឹងទេតែកាលយើងចង់ដឹងថាមហារីកមកអីអាហ្នឹងត្រូវយកសាច់កាពះហ្នឹងទៅមើលកោសិកាកាពះហ្នឹងទៅមើលថាតើវាជាកោសិកាមហារីកឬក៏កោសិកាធម្មតាណែបើវាជាគេហៅថា cancerous cell ណែកោសិកាមហារីកអាហ្នឹងត្រូវដោះស្រាយទៀតអញ្ចឹងហើយបានថាក្នុងករណីបើវាអញ្ចឹងចឹងអីមកដោះស្រាយបន្ទាន់ជាមួយក្រុមហ៊ុន ABC ណាបាទអញ្ចឹងនេះជាកម្រិតធ្ងន់របស់កាពះបាទហើយខ្ញុំបាទបន្តទៀតពន្យល់បង្ហាញបន្តទៀតឥឡូវយើងចូលទៅមូលហេតុធម្មតាជំងឺមួយមួយវាសិនមានមូលហេតុហើយយើងត្រូវយល់ហេតុហ្នឹងណាត្រូវយល់មូលហេតុពីព្រោះវាមិនដែលអត់ហេតុដែលបង្កទេធម្មតាគឺត្រូវតែមានហេតុដែលបង្កឲ្យមានបញ្ហាអញ្ចឹងសិក្សាពីហេតុហ្នឹងឲ្យច្បាស់ណាមូលហេតុដែលយើងត្រូវសិក្សាពីមូលហេតុហ្នឹងដោយសារអីដោយសារតែយើងចង់ដោះស្រាយឫសគល់នៃបញ្ហាណាបើសិនតែយើងអត់សិក្សាពីមូលហេតុហើយយើងទៅដោះស្រាយការដោះស្រាយនោះវាអត់ជីកឫសជីកគល់នៃបញ្ហាទេការដោះស្រាយនេះគឺគ្រាន់តែម្សៅខាងលើអញ្ចឹងអាហេតុផលដែលវាបង្កយើងអត់បានប្រឈប់វា
អឺមានន័យថាវានៅតែនៅតែឈឺអញ្ចឹងណាបើទោះបីដោះស្រាយរាប់ខែរាប់ឆ្នាំយ៉ាងណាក៏នៅតែឈឺអញ្ចឹងណាឧទាហរណ៍ថាឥឡូវតាពាំងមួយអញ្ចឹងណាឬក៏ធ្លុកមួយអញ្ចឹងដែលយើងត្រូវការបាយទឹកនឹងចេញយើងចេះតែព្យាយាមបាយក៏ប៉ុន្តែវាមានរុនទឹកហូរចូលដែលយើងអត់បានដឹងឥឡូវបាយឆ្នាំណារីងបាយមិនរីងទេណាបាយមិនរីងទេតាពាំងហ្នឹងឬក៏ធ្លុកហ្នឹងឃើញទេបៀហ្នឹងបឹងហ្នឹងឃើញទេបាយមិនរីងណាបើវាមានរុនហូរបញ្ចូលទឹកមកលោតហ្នឹងអញ្ចឹងបាយមួយជីវិតមិនរីងផងណាហ្នឹងខ្ញុំចង់បញ្យល់ជូនអញ្ចឹងក្នុងអត្តន័យក៏ដូចគ្នាបញ្ហាសុខភាពណាអញ្ចឹងហើយបានថាយើងត្រូវយល់ពីមូលហេតុព្រោះរាល់បញ្ហាទាំងអស់សមមានហេតុជំងឺហ្នឹងក៏មានហេតុរបស់វាដែរអញ្ចឹងដើម្បីដោះស្រាយឲ្យសមប្រកបដើម្បីដោះស្រាយឲ្យគេហៅថាជានីបានយូរតលតែយើងដោះស្រាយជីកឬជីកគល់នៃបញ្ហាបានន័យថាឬនឹងជីកវាចេញអាហ្នឹងវាឈប់ឈឺហើយបើវាឈប់ហើយអត់មានបញ្ហាទៀតហើយណាអញ្ចឹងឥឡូវយើងមើលបញ្ហាក្រពះការដែលយើងឈឺក្រពះវាមានកត្តាផ្សំច្រើនយ៉ាងណាយើងសន្សំដល់តិចម្ដងតិចម្ដងតិចរហូតទៅដល់យើងមានឈឺក្រពះនិយាយដោយខ្លីថាជំងឺទាំងឡាយខ្លួនយើងដែលជាអ្នកបង្កខ្លួនឯងនឹងតែម្ដងបាទមិនបានខ្ញុំនិយាយថាខ្លួនយើងជាអ្នកបង្កមូលហេតុគឺដោយសារតែការប្រព្រឹត្តខុសគោលការណ៍សុខភាពពិតប្រាកដណាដែលយើងខ្លួនឯងនឹងជាអ្នកប្រព្រឹត្តខុសណាដោយអត់ដឹងខ្លួនពីមួយថ្ងៃទៅមួយថ្ងៃយើងប្រព្រឹត្តខុសរហូតណាដល់អញ្ចឹងដល់ទីបំផុតគឺថាយើងត្រូវបានលទ្ធផលចុងក្រោយគឺជំងឺនឹងឯងតែម្ដងឃើញទេអញ្ចឹងហើយបងៗប្អូនៗទាំងអស់ដែលកំពុងទស្សនាតាមខ្សែវីដេអូត្រូវយល់វាអត់មានអ្នកណាមកផ្លុំមករៀបចំឲ្យយើងកើតជំងឺទេខ្លួនយើងជាអ្នកបង្កខ្លួនឯងតែម្ដងខ្លួនយើងជាអ្នកទទួលខុសត្រូវណាអានឹងចង់ពយល់ជូនអញ្ចឹងណាអញ្ចឹងហើយបានថាបើសិនតែយើងយល់អំពីហេតុផលយើងយល់អំពីមូលហេតុប្រហែលជាយើងអាចគេចផុតពីជំងឺនឹងបានទៅហើយណាយើងអត់អាចកើតទេយើងចេះការពារបាត់ហើយអញ្ចឹងរាល់ថ្ងៃការកើតជំងឺនឹងដោយសារខ្លួនឯងជាអ្នកបង្កទេវាអត់មានអ្នកណាម្នាក់ណាដែលមករៀបចំឲ្យយើងកើតជំងឺអត់មានទេណាអញ្ចឹងអានឹងចំណុចនេះដែលយើងត្រូវទទួលស្គាល់ការពិតបាទអញ្ចឹងឥឡូវយើងរៀនពីការពិតទៅហើយយើងចង់ជាយើងដោះស្រាយទៅណាយើងកែប្រែអាទម្លាប់អាក្រក់របស់យើងហ្នឹងទៅអានឹងយើងជាបាត់ហើយណាឧទាហរណ៍ថាឥឡូវផ្លូវហ្នឹងដើរទៅវាឈឺហើយឥឡូវឈប់ដើរផ្លូវហ្នឹងទៅដើរផ្លូវផ្សេងទៅណាអានឹងអញ្ចឹងឧទាហរណ៍អញ្ចឹងណាអូខេឥឡូវយើងចូលចំណុចទី1ទទួលទានអាហារមិនទៀងទាត់ពេលវេលាឃើញទេអានឹងឈឺយើងទទួលទានម្ដងពេលនេះម្ដងពេលនោះដូចថាមិនទៀងទាត់ទៅណាម៉ោង11 12អត់ទទួលទានទេធ្លាក់ដល់ម៉ោង1ម៉ោង2អីបានទទួលទានដោយសារយើងរវល់ឬក៏ដោយសារកត្តាផ្សេងផ្សេងឃើញទេអានឹងខូចក្រពះហើយពីព្រោះដល់ពេលម៉ោងហ្នឹងម៉ោង11 12ដែលយើងអត់ទទួលទានហ្នឹងអាស៊ីតវាបញ្ចេញហើយដល់បញ្ចេញវាអត់មានអីរំលាយដល់ពេលអត់រំលាយវាទៅរំលាយអាភ្នាសរបស់ក្រពះហ្នឹងអញ្ចឹងអាលៀកក្រពះហ្នឹងដោយសារតែរឿងហ្នឹងទេឃើញទេឃើញទេអ៊ីចឹងបាននៅគោលការណ៍សុខភាពគេថាបើយើងរវល់មិនបានហូបអីក៏យើងត្រូវផឹកទឹកអីដែរដើម្បីបន្ថយឥទ្ធិពលរបស់អាស៊ីតកុំឲ្យវាស៊ីទៅដល់ក្រពះស៊ីយ៉ាងនេះរបស់ក្រពះឃើញទេបាទប៉ុន្តែបើយល់ល្អត្រូវតែផ្អាកឲ្យទទួលទានសិនទៅណាត្រូវយល់ល្អណាយើងកុំប្រឹងលោទៅដល់យើងអាចថាផ្អាកទទួលទានឲ្យចាំយើងធ្វើការតទៀតណាយើងមានម៉ោងមានពេលកំណត់ឲ្យច្បាស់លាស់អញ្ចឹងទៅអាហ្នឹងបើតាមគោលការណ៍ណាអញ្ចឹងគ្រាន់តែពន្យល់អំពីគោលការណ៍ថា
អឺមូលហេតុដែលនាំឲ្យឈឺក្រពះទី1ដោយសារអាហារមិនទៀងទាត់ពេលវេលាចំណុចទី2មកពីទទួលទានជ្រុលពេកណែអានឹងគ្រោះថ្នាក់ការទទួលទានឆ្អែតនឹងគ្រោះថ្នាក់ណាស់គឺមិនយូរមិនឆាប់ទេយើងត្រូវតែមានជំងឺក្រពះឧទាហរណ៍ដល់ក្រពះយើងប៉ុណ្ណឹងដល់ពេលយើងទទួលទានអាហារមិនប៉ុណ្ណឹងឯងយើងទទួលទានចែកអញ្ចឹងវារីកក្រពះវារីកឃើញទេដល់ក្រពះវារីកវាបាត់បង់សមត្ថភាពកិនបាត់គេបាត់បង់សមត្ថភាពកិនណាហើយយើងទទួលទានឆ្អែតឆ្អែតឆ្អែតអញ្ចឹងរីករីកបន្តិចបន្តិចចុះរីករីករហូតគេណាអញ្ចឹងក្រពះនោះដល់យាដល់យូរទៅវាគេខ្លាក់វាលុងលែងលែងមានចលនារបស់ក្រពះបាត់អស់ណាដល់ក្រពះហ្នឹងចង់និយាយថាចលនាវាអត់មានកម្លាំងកិន100ឥឡូវធ្លាក់នៅដល់សល់ទាំង 60% ឯចដើមឡាក់ណាអញ្ចឹងធ្វើម៉េចបានយើងជាក្រពះកើតអត់ជាទេអានឹងមូលហេតុគេអានឹងមកពីទទួលទានឆ្អែតជ្រុលអញ្ចឹងហាមដាច់ខាតណាអត់ឲ្យទទួលទានឆ្អែតជ្រុលទេណាអានឹងត្រូវយល់ណាចំណុចទី3ទទួលទានហើយធ្វើការភ្លាមអានេះក៏គួរថ្នាក់ដែរឧទាហរណ៍ថាយើងមានមមាញឹកខ្លាំងណាស់រវល់ខ្លាំងណាស់អញ្ចឹងទទួលទានពុបពុបពុបយកលឿនទៀតទទួលទានហ្នឹងអត់មានតាមដំណើរមួយមួយទេទៅពីឲ្យម៉ត់អីទេណាទទួលទានហ្នឹងគឺថាដល់10នាទីហើយបាត់ហើយទៅធ្វើការភ្លាមត្មងបាទការងារហ្នឹងតាក់តងការងារធ្ងន់ទៀតពេលខ្លះហាមបាច់ខាតអានេះខូចក្រពះខ្លាំងណាស់ព្រោះក្រពះវាត្រូវការធ្វើការវាត្រូវការកិនអញ្ចឹងយ៉ាងហោចក៏យើងត្រូវតែអង្គុយណាឲ្យស្ងៀមហ្នឹងរយៈពេលកន្លះម៉ោងអីដែរត្រូវសម្រាកបន្ទាប់ពីបាយហើយណាត្រូវសម្រាកណាគឺអត់ឲ្យធ្វើការងារធ្ងន់ទេបើធ្វើការងារភ្លាមបន្ទាប់ពីបាយហើយអាកាពះវាកំពុងកិនអាហារហើយកំពុងកិនអាហារយើងទៅធ្វើការបដ ாய் អញ្ចឹងមិនបានណាសើឬក៏ចលនារបស់កាពះហ្នឹងវាធ្លាក់ចុះបាត់ហើយណាវាធ្លាក់ចុះបាត់អីធ្វើឲ្យកាពះហ្នឹងប្រឹងធ្វើការខ្លាំងនៅពេលដែលកាពះហ្នឹងកំពុងខ្សោយប្រឹងធ្វើការខ្លាំងទៀតវាកាន់តែឈឺហើយអាហ្នឹងជាមូលហេតុហើយណាយើងសន្សំអាបញ្ហាតិចតិចអញ្ចឹងណាប្រិមិត្តយើងសន្សំបញ្ហាតិចតិចអញ្ចឹងហ่ะហើយយើងអត់ដឹងខ្លួនទេណាយើងអត់ដឹងខ្លួនថាអានឹងជាបញ្ហាដែលនាំឲ្យខូចក្រពះទេយើងជាប្រព្រឹត្តប្រចាំថ្ងៃអញ្ចឹងទៅណាចូលចិត្តទទួលទានអាហារផ្អាប់ណាអាហារវេចខ្ចប់អាហារកែច្នៃអានេះក៏ជាបច្ច័យមួយដែលនាំឲ្យខូចក្រពះដែរអាហារផ្អាប់អាហារវេចខ្ចប់អាហារកែច្នៃនឹងយើងមិនមែនថាយើងមិនទទួលទានទេប៉ុន្តែកុំចូលចិត្តពេកពីព្រោះអានឹងជាអាហារដែលបង្កើតអាស៊ីតណាកាលណាអាហារប្រភេទហ្នឹងវាបង្កើតអាស៊ីតណាហើយបង្កើតអាស៊ីតក្រពះយើងវាអត់ត្រូវការអាស៊ីតច្រើនទេអាស៊ីតនេះអាស៊ីតព្រួយខូចមែនអាស៊ីតរបស់ក្រពះនេះអាស៊ីតនេះគឺអាស៊ីតដែលធ្វើឲ្យរាងកាយទាំងមូលហ្នឹងវាមិនល្អព្រោះនិយាយឲ្យវែងទៅថាយើងត្រូវការអាស៊ីតតែ 20% ទេអាល់កាឡាញ់ត្រូវការ 80% ហើយអាហារប្រភេទដែលយើងហូបហ្នឹងវាសុទ្ធតែអាហារអាស៊ីតទាំងអស់ហ្នឹងដល់អញ្ចឹងមិនថារឿងក្រពះនេះរឿងអីក៏ដោយវាត្រូវការតែងតែមានបញ្ហាអីឥតឈប់អត់ឈរអញ្ចឹងយើងត្រូវធ្វើយ៉ាងណាកុំទទួលទានច្រើនពេកហើយបើសិនក្នុងករណីយើងវាប្រងឈឺក្រពះផងឧទាហរណ៍ណាអាការឈឺក្រពះហ្នឹងវាចេញក្បាលប៉ឹមប៉ឹមហើយនិយាយហ្នឹងអញ្ចឹងណាហើយយើងចូលចិត្តអាអញ្ចឹងទៀតណាចូលចិត្តមីនំបញ្ចុកនំប៉ាំងអូយឥតឈប់ឥតឈរគ្រឿងកំប៉ុងគ្រឿងកែច្នៃអានំកញ្ចប់អាកពេចកពុកហ្នឹងនិយាយពីមហាចូលចិត្តដល់ពេលអាហារមកពេលរបស់យើងធំធំបែរជាមិនសូវទទួលទានទៅវិញអាហ្នឹងក៏គួរថ្នាក់ដែរតែគ្រោះថ្នាក់តាមពិតដូចខ្ញុំនិយាយអញ្ចឹងថាបង្កគ្រោះថ្នាក់ដល់ខ្លួនឯងណាដល់ខ្លួនឯងបាទអញ្ចឹងយើងត្រូវកាត់បន្ថយណាអាហារអញ្ចឹងវាមិនល្អសម្រាប់ក្រពះទេណាអានឹងជាបញ្ហាហើយណា
បាទមួយទៀតចូលចិត្តគ្រឿងសង្វឹងច្រើនជុលផឹកគ្រឿងសង្វឹងខ្លាំងអូអ្នកខ្លះដាក់ឯងមកបើមិនបានពួយកាពះមិនអស់ចិត្តផឹកឯងវាមិនមែនផឹកដើម្បីសុខភាពណាផឹកមកបំផ្លាញកាពះឲ្យបំផ្លាញខ្លៅអាហ្នឹងសម្បូរអ្នកអញ្ចឹងណាអាហ្នឹងអត់យូរទេបន្តិចតិចបានជឺកាពះមកហើយអាហ្នឹងអញ្ចឹងហើយណាអឺអញ្ចឹងបងប្អូនត្រូវយល់ណាតកតងកតាជឺកាពះនេះជាកតាផ្សំយើងកុំផឹកណែវាអត់មានប្រយោជន៍អីនឹងបំផ្លាញសុខភាពខ្លួនឯងអញ្ចឹងទេណែផឹកថាឲ្យមិត្តភក្តិគេអួតថាប៉ាកែហើយដល់ពេលឈឺកាពះគេមានថាគេមានជួយយើងឯណាអត់ផងគេមានថាប៉ាកែបានឈឺកាពះណែអញ្ចឹងប្រយ័ត្នណារឿងនេះអាគ្រឿងសង្វឹងហ្នឹងសំខាន់ណាស់ហើយមួយទៀតដែលសំខាន់ជាងគេហើយនាំឲ្យឈឺកាពះលឿនបំផុតគឺការលេបថ្នាំពេទ្យច្រើនហើយយូរឆ្នាំយូរខែឆ្នាំអូអានេះឈឺខ្លាំងលឿនបំផុតទៀតអាហ្នឹងបាទយើងដូចខ្ញុំនិយាយខាងដើមថាឈឺកាពះបណ្ដាលមកពីលេបថ្នាំគេណាអូម៉ាដែរយើងមានជំងឺទឹកដូងផ្អែមអញ្ចឹងយើងត្រូវលេបថ្នាំមកសពបែបយ៉ាងដែលពេទ្យឲ្យមកជួយកាត់មកកំបងមកកំបងអត់យូរទេខូចកាពះហើយណាអូយើងមានជំងឺតម្រង់នោមអត់យូរទេអូយើងមានបញ្ហាឈឺចុកចាប់ពេញរាងកាយអញ្ចឹងយើងលេបថ្នាំបំបត្តិការឈឺចាប់អាហ្នឹងក៏ឆាប់ខូចកាពះណាហើយបើសិនកាពះយើងវាប្រងខូចផងណាដាក់តាមស្រួលមកវូឈាមបដោយក៏មានដែរព្រោះអាថ្នាំអស់ហ្នឹងវាមិនមែនល្អសម្រាប់កាពះទេគឺសុទ្ធតែប៉ះពាល់កាពះទាំងអស់អាថ្នាំសរសៃថ្នាំអីហ្នឹងណាហើយអ្នកដែលលេបថ្នាំច្រើនខែឆ្នាំដោយសារមានជំងឺផ្សេងផ្សេងហ្នឹងគឺគេចមិនផុតទេឃើញទេតែងតែត្អូញត្អែអំពីឈឺកាពះហ្នឹងមិនជប់មិនឈរហ្នឹងណាស់ដល់ទីបំផុតតែគាត់អូនឥឡូវកាពះមួយទៀតហើយណាឥឡូវលេបលើឈាមមកយូរឥឡូវឈឺកាពះទៀតណែគេណាឈឺសន្លាក់យូរខែឆ្នាំលេបថ្នាំឥឡូវឈឺកាពះមួយទៀតគេណាអញ្ចឹងប្រយ័ត្នបំផុតនេះអានឹងគ្រោះថ្នាក់ខ្លាំងណាស់លេបថ្នាំពេទ្យច្រើននឹងគ្រោះថ្នាក់ខ្លាំងណាស់ប៉ុន្តែយើងគេចវាបំផុតអំពីការលេបបើមិនយើងមានជំងឺណាចាំបាច់ទៅត្រូវលេបគេចបំផុតប៉ុន្តែបើមិនយើងយល់យើងអាចរកវិធីសាស្ត្រដូចជាការប៉ងស៊ីម៉ង់កាពះឬក៏បាយហើយចាំយើងលេបអីជាដើមឡាក់អញ្ចឹងណាហើយបើយើងអត់យល់យើងចេះលេបរហូតដល់ខូចកាពះអស់អញ្ចឹងទៅណាបាទអានឹងជាបញ្ហាបាទអញ្ចឹងលេបថ្នាំពេទ្យណាបាទមួយទៀតរលាកកាពះហ្នឹងដោយរោគកាពះហ្នឹងក៏មានដែរជួនកាលវាមានមេរោគកាពះហ្នឹងណាអាចរលាកណាអាចឈឺកាពះដោយមេរោគអាហ្នឹងវាច្រើនបង្ករលាកមេរោគពីណាមកមេរោគវាច្រើនកើតចេញពីពោះវៀនធំណាមេរោគហ្នឹងវាអាចចេញពីពោះវៀនធំចូលមកពោះវៀនតូចហើយបានឡើងមកកាពះណាអាហ្នឹងក៏អាចបង្ករដែរណារោគកាពះហ្នឹងប៉ុន្តែគាត់ថាការឈឺកាពះដោយមេរោគហ្នឹងវាបើយើងគិតទៅវាមិនច្រើនទេតាមពិតទៅភាគរយវាតិចទេណា 100% វាមាន 20% អីទេអាឈឺកាពះដោយសារភាគរយច្រើនអ្នកអស់នេះដូចខ្ញុំបានលើកឡើងជាពិសេសអារឿងថ្នាំពេទ្យហ្នឹងមកអានេះគួរថ្នាក់ណាគួរថ្នាក់ណាបើឈឺកាពះដោយសារតែ stress ដេកមិនលក់គិតច្រើនណាកាលណាយើង stress យើងដេកមិនលក់គិតច្រើននេះប្រព័ន្ធខួរក្បាល nervous system របស់យើងបញ្ជាមកធ្វើឲ្យកាពះហ្នឹងបញ្ចេញអាស៊ីតមកណាអញ្ចឹងហើយបានថាការគិតច្រើនការដេកមិនលក់ដេកមិនស្កប់អីក៏អាចជាបញ្ហានាំឲ្យឈឺកាពះដែរឃើញទេអញ្ចឹងឥឡូវយើងមើលមូលហេតុនៃការឈឺកាពះវាមានរឿងច្រើនអញ្ចឹងហេតុផលទាំងអស់ហ្នឹងវាផ្សំគ្នាវាបូកផ្សំគ្នាតិចតិចតិចដល់ទីបំផុតយើងបានជំងឺកាពះ
ហើយដល់ជំងឺក្រពះអញ្ចឹងទៅយើងជួនកាលវាក្រពះហ្នឹងវាត្រឹមតែស្រាលស្រាលទេដំបូងហើយដល់ពេលយើងដោះស្រាយអត់ចេញដោះស្រាយមិនត្រូវគោលដៅរបស់វាណាយូរយូរទៅវាលាកហើយដល់លាកយូរយូរទៅវាតបៅតបៅយូរយូរទៅវាទៅជាមារីណាអញ្ចឹងអាហ្នឹងឲ្យដឹងអញ្ចឹងឬក្រពះហ្នឹងបាទហើយបងបងប្អូនប្អូនត្រូវស្វែងយល់ណាវីដេអូហ្នឹងអាចមើលហើយមើលទៀតមើលហើយមើលទៀតដើម្បីស្វែងយល់បាទឥឡូវយើងចូលទៅដល់ថាតើការដោះស្រាយជំងឺក្រពះហ្នឹងតើដោះស្រាយរបៀបម៉េចដើម្បីឲ្យជាហើយជាបានយូរបាទមានពាក្យពេចន៍ជាច្រើនដែលគេបានបញ្ជាក់ថាជំងឺក្រពះវាជាជំងឺដែលមិនងាយជាទេមិនជាទេត្រូវលេខឆ្នាំមួយជីវិតពេលខ្លះការនិយាយហ្នឹងវាត្រឹមត្រូវហើយណាវាត្រឹមត្រូវពិតប្រាកដណាដោយសារអីដោយសារអ្នកជំងឺខ្លួនឯងហ្នឹងអត់បានយល់គាត់មិនចេះថែទាំសុខភាពខ្លួនឯងដល់អញ្ចឹងវាមិនជាកាត់ព្រោះជំងឺនេះវាមិនគ្រូពេទ្យដែលជាអ្នកថែទាំឲ្យយើងទេណាខ្លួនយើងជាអ្នកថែទាំអញ្ចឹងដើម្បីថែទាំដើម្បីដោះស្រាយយើងត្រូវមានចំណេះដឹងខ្ញុំបានលើកឡើងយើងត្រូវតែដឹងពីមូលហេតុទាំងអស់ហ្នឹងដែលនាំឲ្យឈឺណាអញ្ចឹងចំណុចទី1ដែលយើងត្រូវធ្វើជាបឋមហ្នឹងគឺថាត្រូវតែកែតម្រូវណាអ្វីដែលជាមូលហេតុបកកែតម្រូវណាឲ្យវាមកវិជ្ជមានវិញរាល់អំពើដែលយើងធ្វើសុទ្ធតែជារឿងអវិជ្ជមានសម្រាប់ក្រពះដូចជាការទទួលទានមិនទៀងទាត់ពេលវេលាដូចជាការទទួលទានឲ្យវាប៉ោងក្រពះឲ្យវារីកក្រពះឃើញទេទទួលទានច្រើនហើយធ្វើការភ្លាមឃើញទេអូដូចជាការទទួលទានឆ្នាំពេទ្យច្រើនដូចជាការទទួលទានសូរ៉ាច្រើនគ្រឿងស្រវឹងការទទួលទានរបស់ផ្អាប់គិតច្រើនណា stress អានេះជាសមូលហេតុដែលនាំឲ្យខូចក្រពះហើយណាអញ្ចឹងយើងកែមកអាណាកែបានយើងកែហើយបើកែមិនបានទេរកវិធីសាស្ត្រអាចសួរនាំប្រឹក្សាយោបល់ណាជាមួយនឹងអ្នកជំនាញពិតប្រាកដណាហើយជាពិសេសហ្នឹងគឺអញ្ជើញមកក្រុមហ៊ុន ABC មកកែតម្រូវប៉ុន្តែឥឡូវយើងស្ដាប់យល់ហ่ะចឹងចំណុចទី1ខ្ញុំចង់ពន្យល់ជូនថាយើងត្រូវកែតម្រូវរាល់បញ្ហាអវិជ្ជមានដែលយើងបានបង្កណាដែលយើងបានបង្កដោយអត់ដឹងខ្លួននាំឲ្យឈឺក្រពះកែប្រែវិញទទួលទាននឹងឲ្យទៀងទាត់ពេលវេលាវិញអទទួលទានហាមហូបច្រើនទេសោះទោះបីឆ្ងាញ់ប៉ុណ្ណាក៏ដោយមិនឲ្យហូបច្រើនណាអត់ឲ្យហូបដល់ថ្នាក់ពេញក្រពះទេហើយក៏មិនហូបឲ្យមិនឲ្យទៅធ្វើការភ្លាមដែរការទទួលទានមិនឲ្យលឿនទេណាអត់ឲ្យទទួលទានវឹកវឹកយកហ្មងណាហើយទៅធ្វើការអត់បានទេសម្រាប់ឲ្យបានយ៉ាងតិចកន្លះម៉ោងទៅមួយម៉ោងណាទទួលទានហើយអង្គុយឲ្យស្រួលសម្រាប់ឲ្យស្រួលអារម្មណ៍ relax ណាអានឹងក្រពះវិញអញ្ចឹងអោអារបស់ផ្អាប់អីហ្នឹងណាអោមានរបស់ផ្អាប់របស់កែឆ្នៃអារបស់វិជ្ជចប់អីហ្នឹងអានឹងឈប់ទៅណាបើយើងឈឺក្រពះហើយយើងគួរតែផ្អាកទៅណាយើងកុំចេះតែឃ្លានទៅតាមចង់នោះពីព្រោះវាខូចក្រពះអញ្ចឹងយើងឈប់សិនទៅយើងទៅទទួលទានអីរបស់ចឹងមែនទេប៉ុន្តែមិនចឹងទេជាពិសេសអ្នកឈឺក្រពះហើយបើអ្នកឈឺក្រពះផ្នែកនារីវិញចូលចិត្តបំផុតហើយចេះតែអូនឈឺក្រពះហើយឈឺក្រពះដល់សួរនាំស្វាយអាបើមិនចឹងទេអាស្អីអាកពីញរាជបុកដាក់អំបិលប្រទេសអើយឈឺក្រពះអីតែចឹងឬក៏មិនចឹងស្អីស្អីហ្នឹងណាឃើញអូយនិយាយពីប្រងព្រាតអាហ្នឹងសិតតែវាមិនល្អសម្រាប់ក្រពះហើយ
យើងត្រូវការថែទាំកាពះណាអញ្ចឹងកែប្រែអានឹងឡើងវិញមីនំបញ្ចុកនំប៉័ងអីយើងកុំទទួលទានច្រើនពេកបើយើងឈឺកាពះហើយនោះណាយកល្អកាត់ផ្ដាច់អស់ហ្នឹងសិនចាំដល់យើងជាក៏យើងយូរយូរម្ដងបានហើយណាកុំទទួលទានតាមបែបការចង់អីនោះអត់ទេណាអានឹងបញ្ជាក់បញ្ហាផ្សេងផ្សេងទៀតដែលបានរៀបអបើនិយាយពីរឿងគ្រឿងស្រវឹងអានឹងឈប់ថ្មងណាបើយើងឈឺកាពះហើយដាក់ទៀតអានឹងគ្មានណាជួយធន់ទេហើយយើងអត់ព្រមកែប្រែអស់ហ្នឹងហើយដល់ពេលព្យាបាលពេទ្យនឹងមិនប្រកែទេពេទ្យនោះមិនប្រកែហើយមិនប្រកែបើយើងមិនតមិននៃផងធ្វើម៉េចណាវាមិនមែនទៅលើពេទ្យប្រកែមិនប្រកែសំខាន់តែខ្លួនឯងប្រកែឬក៏អត់ណាអាហ្នឹងវាសំខាន់កន្លែងហ្នឹងណាឥឡូវយើងកែតម្រឹងអស់បើត្រូវការលេបថ្នាំយើងត្រូវថាមុននឹងលេបយើងត្រូវប៉ង់ស៊ីម៉ង់សិនប៉ង់ស៊ីម៉ង់បានន័យថាម៉េចមានអាថ្នាំដូចបឺតបៀមអីហ្នឹងបឺតទៅណាដើម្បីទ្របកាពះនេះនៅប៉ង់ស៊ីម៉ង់កាពះនេះណាអឺធ្វើម៉េចកុំឲ្យអាហារឬក៏អាស៊ីតដែលវាបញ្ចេញទៅប៉ះកន្លែងដែលប្រុងរាហ្នឹងណាអញ្ចឹងយើងបឺតមកកញ្ចប់អីមុនបាយ5 10នាទីអីចឹងទៅណាប៉ង់ស៊ីម៉ង់វាហើយចឹងទៅដើម្បីយើងទទួលទានមកអាស៊ីតកាពះវាបញ្ចេញដើម្បីរំលាយហាវាអត់ប៉ះទៅអាភ្នាសរបស់កាពះដែលប្រុងរាហ្នឹងឃើញទេយើងត្រូវយល់អញ្ចឹងណោពេលខ្លះទៀតអាស៊ីតនឹងវាច្រើនពេកយប់ឡើងវាបញ្ចេញខុសប្រក្រតីអញ្ចឹងយើងលេបថ្នាំបន្ថយអាស៊ីតមកគ្រាប់ទៅរៀបដេកនឹងដូចជាអូមេប្រាសុលអីជាដើមអានឹងពួកថ្នាំនឹងវាមិនរងគ្រោះអីទេយើងលេបមកគ្រាប់អញ្ចឹងទៅដើម្បីអីដើម្បីបន្ថយអាស៊ីតកុំឲ្យវាបញ្ចេញហួសវាហៀមកកំពង់កវាទៅជាក្តៅកាហាយវាអាចនឹងអាលៀកកកាពះទៀតដែលភាសាអង់គ្លេសគេហៅ heartburnហាត់បឺននឹងដុតបេះដូងប៉ុន្តែមិនមែនកន្លែងបេះដូងទេកាពះទេអាហ្នឹងហ៎បាទអញ្ចឹងយើងអនុវត្តគោលការណ៍ហ្នឹងគិតច្រើន stress អីហ្នឹងយើងក៏គួរតែយល់ដឹងអំពីជីវិតអីទៅយើងក៏គិតច្រើនពេករំសាយអារម្មណ៍ខ្លះណាព្រោះអាការគិតច្រើននេះធ្វើឲ្យខួរក្បាលស្មុគស្មាញណាកាពះបញ្ចេញអាស៊ីតកាន់តែច្រើនពីព្រោះវាមានការរំញោចណាពីប្រព័ន្ធសរសៃប្រសាទពីលើមកហេអញ្ចឹងរាល់បញ្ហាទាំងអស់កែវាឡើងវិញកែមកឲ្យវិជ្ជមានឡើងវិញអានេះជំហានដែលយើងត្រូវធ្វើមែនទេអូជំហានដែលយើងទី2ដែលត្រូវធ្វើគឺត្រូវណែយកអាហារបំពន់ទៅព្យាបាលបញ្ជាណាអាហារបំពន់នេះយើងត្រូវជ្រើសរើសទៀតមិនមែនចេះតែអាហារបំពន់គ្រប់ទៅមុខបានទេណាអាហារបំពន់ដែលយើងត្រូវព្យាបាលល្អបំផុតឲ្យជួយឲ្យជាដាច់ទាំងស្រុងហ្នឹងណាគឺពពោះអស់ហ្នឹងនេះពពោះអស់ហ្នឹងដែលយើងត្រូវប្រើប៉ុន្តែយ៉ាងណាក៏ដោយជំងឺកាពះនេះវាជាជំងឺមួយដែលយើងត្រូវការការអត់ធ្មត់ខ្លាំងណាស់កុំចង់ជាឆាប់ពេកណានៅពេលដំណាក់កាលកាពះហ្នឹងវាធ្ងន់ធ្ងរឧទាហរណ៍ថាទៅជាអាលៀទៅជាតបៅណាទៅជាមហារីកដំណាក់កាលដំបូងអីហើយក៏វាអាចជាឡើងវិញដែរក៏ប៉ុន្តែក៏យើងត្រូវអត់ធ្មត់ហើយអនុវត្តឲ្យខ្ជាប់ខ្ជួនបំផុតបាទហើយអត់ធ្មត់ណាកុំឆ្លេឆ្លាណាកុំទៀះទែងឆ្លេឆ្លាជួនកាលយើងចេះហេតុអីបើខ្ញុំបញ្ជាក់អញ្ចឹងអ្នកខ្លះគាត់ចេះបត់ពិសោធន៍កន្លងមកដូចថាគាត់ដាក់មួយថ្ងៃពីរថ្ងៃអញ្ចឹងទៅវាអត់ឃើញថាទទួលលទ្ធផលយ៉ាងណាគាត់រត់ទៀតហ่ะរត់ទៅកន្លែងមួយថ្ងៃពីរថ្ងៃអត់ទៀតរត់រហូតទៅដល់ជំងឺធ្ងន់ក៏មានដែរពួកកាពះនេះវាត្រូវការព្យាបាលយ៉ាងតិចបំផុតក៏3ទៅ4ទៅ5ខែដែរបាទដូចអតិថិជនយើងមកពីថ្ងៃមិញបងប្រុសសុវណ្ណកាលណាប្រើមើលគាត់ប្រើជានឹងຕົងប្រហែលជា3ខែប៉ុន្តែគាត់នៅតែប្រើអញ្ចឹង
ហើយអង្កលដំបងគាត់អស់ចិត្តហើយជាមួយឆ្នាំពេទ្យហ្នឹងមកហ្នឹងអោបក្រពះមុខឡើងជូធ្វើការហ្នឹងប្រុងតាឈប់ហ្នឹងហើយខ្ញុំបញ្យលណែនាំអីចឹងទៅប្រើឥឡូវពីថ្ងៃមកជួបគ្នាទៀតតាប្រុងសុំសម្ភារផងណាប៉ុន្តែគាត់មិញគាត់ថាដូចជាខ្មាស់គេលោកគ្រូមានចេញមុខខ្មាស់គេណាបងអូនសវណ្ណមិញហ្នឹងប្រើអូប្រើណាបាទអញ្ចឹងហើយគាត់ក៏ដឹងខ្លួនទៀតគាត់ថាអូអាក្រពះនេះមិនមែនលេងសើចទេត្រូវតស៊ូអត់ធ្មត់ដូចខ្ញុំគ្រូបញ្ជាណាគាត់បញ្ជាក់អញ្ចឹងវិញទៀតណាអញ្ចឹងហើយបានរឿងក្រពះនេះត្រូវអត់ធ្មត់ខ្លាំងណាស់ណាឥឡូវខ្ញុំបញ្យល់ហេតុអីបានយើងត្រូវប្រើពួកផលិតផលអស់ហ្នឹងឲ្យដើម្បីជាដាច់ហ្នឹងប៉ុន្តែការជាមិនមែនពឹងទៅលើផលិតផលហ្នឹងតែមួយមុខទេណាមិនមែនថាផលិតផលហ្នឹងប្រកែហើយស្រាប់តែប្រើអាហ្នឹងជាមួយមុខទេណក់កុំភ្លេចអនុវត្តកែប្រែអាគោលការណ៍ផ្នែកខាងដើមហ្នឹងផងអាគោលការណ៍មិញដែលខ្ញុំបានលើកឡើងថាកែប្រែវាឡើងវិញហើយប្រើផលិតផលនេះប្រើ spirulina maca នេះវាប្រកែផ្នែកកំពះបាទពីព្រោះជាអាហារបំពន់ដែលវាផលិតចេញពីសារាយ spirulina ហ្នឹងវាមានជាតិ chlorophyll នៅក្នុងហ្នឹងវាប្រឆាំងទៅនឹងការរលាកអា chlorophyll ប្រឆាំងរលាកណាហើយសារជាតិរបស់វាទាំងឡាយនេះវាអត់បង្កើតអាស៊ីតទេវាជា alkaline អញ្ចឹងកាលណាវាជា alkaline នៅពេលដែលវាមាន alkaline នៅក្នុងប្រព័ន្ធរំលាយអាហារជាពិសេសក្រពះនឹងច្រើនវាធ្វើឲ្យអាស៊ីតដែលមានកន្លងមកនឹងថយចុះណាអាស៊ីតណាអាពួក pH ណាកម្រិត pH ព្រោះបរិស្ថាននៅក្នុងប្រព័ន្ធរំលាយអាហារដែលមានក្រពះមានពោះវៀនអីជាដើមឡាក់ហ្នឹងគឺត្រូវការ alkaline ឲ្យបានច្រើនណាអត់ត្រូវការអាស៊ីតទេអញ្ចឹងបានយើងឲ្យកាត់បន្ថយឬក៏ឈប់ទទួលទានអាហារផ្អាប់អាហារវិខ្ចប់អាហារកែច្នៃបើកាលណាយើងទទួលទានអាហារវិខ្ចប់អាហារកែច្នៃអាហារផ្អាប់ច្រើនអានឹងជាអាហារបង្កើតអាស៊ីតយើងអត់ងាយជាទេយើងអត់ងាយជាទេណាយើងត្រូវថយអានឹងហើយយើងណែបន្ថែមអាអាល់កាឡាញចូលទៅពួកអស់នេះវាមានវីតាមីនប្រូតេអ៊ីនរ៉ែរបស់វាជួយសម្រួលប្រព័ន្ធក្រពះនឹងឲ្យវាដើរឡើងវិញជួយសម្រួលណាបានន័យថាចូលទៅគឺថាវាចាត់ចែងរៀបចំសរីរាង្គរបស់ក្រពះទាំងភ្នាសរបស់ក្រពះកន្លែងណាផ្សះផ្សាកន្លែងណាចាត់ចែងរៀបចំអីគឺថាវាទៅធ្វើកំភ្លេហ្នឹងមកព្រោះវាជាធម្មជាតិណាវាជាធម្មជាតិហើយសារជាតិវីតាមីនប្រូតេអ៊ីនរ៉ែណាដែលរាងកាយរបស់យើងត្រូវការវាមានកំភ្លេណាអញ្ចឹងហើយចង់ជាប្រើអានឹងប្រើអានឹងចង់ជាគ្រាន់ថាផ្ដាំឲ្យផ្ដាំទៀតអត់ធ្មត់អានឹងមិនជាបានប៉ុន្តែអត់ធ្មត់ក៏មិនមែនទៅរាប់ឆ្នាំដែរណាអត់ធ្មត់តែ3ខែហ្នឹងយើងជាឲ្យការមើលឃើញលទ្ធផលมันយូរទេមើលឃើញលទ្ធផលយ៉ាងច្រើនតែមកទឹកពីទឹកនោះវាអាចមើលឃើញឬក៏អាចយូរចំណឹងតិចវាអាស្រ័យលើរាងកាយណាអញ្ចឹងយើងប្រើពពួកហ្នឹង spirulina maca ហ្នឹងខ្លាំងផ្នែកកាំងក្រពះហ្នឹងគ្រប់ជំងឺអាហ្នឹងទី2ទឹក chlorophyll ណែឃើញណាតាមពិតនៅក្នុងអានេះវាមាន chlorophyll ហើយប៉ុន្តែយើងប្រើបន្ថែមអា chlorophyll ហ្នឹងក៏ចឹងដែរ chlorophyll ហ្នឹងវាជាសារជាតិពណ៌បៃតងហើយអាសារជាតិពណ៌បៃតងជួយក្រពះខ្លាំងណាស់ជាស្រេចនេះ chlorophyll បាទហ្នឹងខ្ញុំហូបពីនេះបាទហើយខ្ញុំក៏ឈឺក្រពះដែរពីមុនអូឈឺកាលនៅរៀនអីបាទក្រពះរោដល់ឈាមលេបហ្នឹងខ្លួនឯងយល់ដឹងពីសុខភាពហ្នឹងលេបឆ្នាំចង់ឈួតហ្នឹងមកជាអាទឹក chlorophyll មកជាអា spirulina maca ហ្នឹងអញ្ចឹងបើថារឿងក្រពះនេះឈឺគ្រប់តែគ្នាហ្នឹងណាមិនមែនអ្នកណាអត់ឈឺទេអ្នកជំនាញមិនជំនាញឈឺឯទាំងអស់ហើយបើសិនយើងអត់ដឹងសាច់រឿងក្នុងការព្យាបាលទេណាអូប៉ុន្មានទេបាទអញ្ចឹងយើងឃើញថាទឹក chlorophyll នេះល្អណាស់សារជាតិ chlorophyll ជួយផ្សះកន្លែងរលាកបាទលាកក្រពះហ្នឹងប្រកែណាហើយវាជួយ
ធ្វើឲ្យអសកម្មទៅដល់ពពួកមេរោគផ្សេងផ្សេងនៅក្នុងកាពះណាអាមេរោគហ្នឹងវាឡើងមកពីពីពវៀនតូចពវៀនធំឃើញទេកាលណាមានចំនួនច្រើនពេកវាឡើងមកពីហ្នឹងអញ្ចឹងវាមកបោះស៊ីអសកាពះអញ្ចឹងកាលណាផឹកអានេះទៅអាពួកមេរោគអស់ហ្នឹងវាច្រើនណាស់រស់នៅកន្លែងដែលសម្បូរទៅដោយអាស៊ីតណាអញ្ចឹងកាលណាយើងដាក់ chlorophyll ទៅវាជាប្រភេទ alkaline វាធ្វើឲ្យមេរោគហ្នឹងគឺអសកម្មភ្លាមហ្មងវាអាចងាប់ហ្មងឃើញទេអញ្ចឹងហើយបាន chlorophyll ហ្នឹងបកែណាហើយវាជួយកាត់បន្ថយអាស៊ីតកាពះហ្នឹងកុំឲ្យវាឡើងខ្លាំងពេកកុំឲ្យមានចំនួនច្រើនហើយវាជួយសម្អាតតាំងពីលើទៅដល់ក្រោម chlorophyll ហ្នឹងណាវាជួយសម្អាតតាំងពីប្រព័ន្ធរំលាយអាហារខាងលើរហូតទៅដល់ក្រោមដើម្បីឲ្យប្រព័ន្ធរំលាយអាហារហ្នឹងវាទៅជា alkaline សំខាន់គឺបរិស្ថានហ្នឹងជាបរិស្ថាន alkaline ហើយដូច្នេះហើយបើយើងត្រូវប្រើ chlorophyll ជួយដោះស្រាយបញ្ហាកាពះហ្នឹងឃើញទេ chlorophyll អញ្ចឹងបាទទឹក chlorophyll ឃើញទេណាខ្ញុំចង់ពន្យល់អញ្ចឹងដល់ខ្ញុំហូបហ្នឹងខ្ញុំហូបរាល់ថ្ងៃណាអញ្ចឹងហើយបានថាបងប្អូនរឿងឈឺកាពះអីអត់បារម្ភទេប៉ុន្តែយ៉ាងណាក៏ដោយក្តាមឲ្យក្តាមទៀតថាត្រូវតែអនុវត្តចំណុចមួយទៀតដែលយើងត្រូវប្រើគឺទឹកដោះគោដំបូងទឹកដោះគោដំបូងនេះក៏វាជួយបិទបាំងនៅកន្លែងដែលលាកណាលាកកាពះលាកពោះវៀនតូចធំអីហ្នឹងក៏ជួយដែរហើយម្យ៉ាងទៀតការប្រើប្រាស់ទឹកដោះគោដំបូងនេះវាជួយនៅក្នុងគេហៅថាទីមួយប្រឆាំងនឹងពពួកមេរោគដែលបង្កការរលាកណាមេរោគណាដែលបង្កការរលាកនៅក្នុងនេះវាមានសារជាតិដែលជួយនៅក្នុងធ្វើឲ្យអសកម្មសេដៀងនិងទឹក chlorophyll ដែរអញ្ចឹងបើគឺយើងបានប្រើគុំគ្នាវាប្រកែណាហើយសំខាន់មួយទៀតទឹកដោះគោដំបូងវាជួយជ្រោងរាងកាយដែលធ្លាក់ចុះណាកាលណាយើងឈឺប្រព័ន្ធគេហៅថា immune system របស់យើងប្រព័ន្ធការពាររាងកាយរបស់យើងធ្លាក់ចុះអញ្ចឹងយើងប្រើទឹកដោះគោដំបូងជំនួយហ្នឹងវាកាន់តែខ្លាំងណាអញ្ចឹង3ផលិតផលហ្នឹងណា3ផលិតផលដែលយើងត្រូវប្រើអូ fiber នេះក៏យើងត្រូវប្រើដែរមិញភ្លេចបង្ហាញនេះទឹកដោះគោដំបូងណាបាទទឹកដោះគោដំបូងហ្នឹងអូ fiber នេះក៏ត្រូវប្រើដែរបាទហេតុអីបើយើងត្រូវប្រើ fiber នេះការប្រើ fiber នេះគឺបំណងរបស់យើងគឺក្នុងបំណងណាដើម្បីប្រមូលអាពវៀនធំមកអាកាកសំណល់ក្នុងពវៀនធំមកចេញឲ្យអស់ពីព្រោះអាហ្នឹងដែរបង្កមេរោគនៅពេលដែលមានមេរោគច្រើននៅក្នុងពវៀនធំវាឡើងមកពវៀនតូចហើយវាឈានចូលទៅដល់កន្លែងកាពះហ្នឹងឯងអញ្ចឹងហើយបានអ្នកឈឺកាពះមួយចំនួនដែលពេទ្យមើលទៅឃើញថាមេរោគក្នុងកាពះមេរោគវាក៏វាឡើងមកពីហ្នឹងមកអញ្ចឹងយើងត្រូវសម្អាតអានេះណាគ្រប់គ្នាមិនថាតើអ្នកឈឺកាពះទេគ្រប់មនុស្សទាំងអស់គឺត្រូវសម្អាតចេញព្រោះអាកាកសំណល់នៅក្នុងពវៀនធំហ្នឹងអាហ្នឹងគឺវាជាអ្នកបង្កបញ្ហាកើតជាតិពុលផងម្យ៉ាងទៀតនោះអញ្ចឹងអាជាតិពុលច្រើនណាក៏វាជាបញ្ហាហើយអ្នកកាពះហ្នឹងបើសិនទៅពិបាកបត់ជើងទៀតណាអូអាហ្នឹងគេឈឺកាពះវាចាល់ឡើងមកលើអញ្ចឹងចាល់ឡើងមកលើឃើញទេអញ្ចឹងបើយើងត្រូវប្រើគាត់នៅថា fiber នេះយើងមិនប្រើរាល់ថ្ងៃទេ2 3ថ្ងៃយើងប្រើម្ដង2 3ថ្ងៃយើងប្រើម្ដងអញ្ចឹងទៅណាហើយយើងអនុវត្តគោលការណ៍ប្រើទឹក chlorophyll ទឹកដោះគោដំបូងម៉ាកាណែប្រើអាហ្នឹងឲ្យទៅជាប់ទៅឲ្យទៅជាប់ឲ្យអត់ធ្មត់អត់ធ្មត់ណាអាហ្នឹងកាពះជាហើយណាព្រោះជាច្រើនគ្នាហើយនៅក្រុមហ៊ុន ABC មិនមែនជាតិចអ្នកទីជាច្រើនគ្នាណាប៉ុន្តែត្រូវតែអនុវត្តអញ្ចឹងឃើញណាដូចអូនសវណ្ណអីមិញហ្នឹងអូប្រើយូរណាស់ឯគាត់ជាណាតាំងពីមនុស្សមិនទាន់មានប្រពន្ធឥឡូវមានប្រពន្ធកូនចិត្តមួយទៀតហើយបាទអាហ្នឹងគាត់ឈឺផ្ទះខ្លាំងដបងឈឺខ្លាំងណាមកជួបហ្នឹងណាអញ្ចឹងបងប្អូនលោកតានិយាយប្រិមិត្តទាំងអស់ដែលកំពុងទស្សនាខ្សែវីដេអូនេះគឺថាសង្ឃឹមជឿជាក់ថាយល់ពីរឿងរ៉ាវរបស់កាពះណាហើយមកដោះស្រាយចេញណាហើយជួយប្រាប់តគ្នា
ណាចង់ដឹងចង់ចេះចង់យល់តកតងទៅនឹងបញ្ហាសុខភាពផ្សេងផ្សេងអឺខ្ញុំមានបង្ហោះក្នុង YouTube ណាហើយស្វែងរកអឺពាក្យ EBC វាយជាភាសាអង់គ្លេស EBC ហើយអឺសរខ្មែរក្រោយពីនឹងមកដាក់ថាពន្លឺសុខភាពណា EBC ពន្លឺសុខភាពមកណាគឺចេញហើយណាចង់មើលទៅជំងឺអីបញ្ហាសុខភាពអីត្រូវដោះស្រាយយ៉ាងម៉េចមូលហេតុយ៉ាងម៉េចអញ្ជើញមើលហើយមានលេខទូរស័ព្ទមានអាស័យដ្ឋានក្រុមហ៊ុននៅក្នុងនឹងហើយតំណាក់តំណងមកកាន់ក្រុមហ៊ុនបាទសូមអរគុណច្រើនចំពោះការតាមដានទស្សនាវីដេអូនេះសូមជម្រាបលាបាទ VFX footage